សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមធ្វើការប្រៀបធៀបរវាង Oppo F11 ហើយនិង Vivo V15 ចង់ដឹងថាតើមួយណាស័ក្តិសមសម្រាប់យើងនៅក្នុងទឹកលុយ$300-400ជាងនេះបាទអញ្ចឹងចំពោះការ design របស់ទូរស័ព្ទទាំងពីរនេះគឺវាសុទ្ធស្អាតដូចគ្នាកាន់ទៅដឹងតែគេសរសើរតែម្ដងដោយអេក្រង់របស់ទូរស័ព្ទទាំងពីរនេះគឺកែមទៅកែមតែម្ដងវាអត់មាន noise ទៀតបងប្អូនអញ្ចឹងយើងមើលឃើញថាការ design និងអេក្រង់របស់វាហ្នឹងគឺពិតជាលយមែនទែនចំពោះទូរស័ព្ទមួយនេះខ្ញុំនិយាយដោយស្មោះត្រង់តែម្ដងខ្ញុំសូមសរសើរចំពោះការរចនាម៉ូដរបស់ក្រុមហ៊ុន Oppo ហើយនិងក្រុមហ៊ុន Vivo អញ្ចឹងខ្ញុំមិនចង់និយាយវែងឆ្ងាយទៅលើការ design របស់ទូរស័ព្ទទាំងពីរនេះទេឥឡូវនេះយើងចូលដល់ចំណុចទាំង4សំខាន់ដែលយើងចង់និយាយទៅលើទូរស័ព្ទទាំងពីរនេះបាទចង់ដឹងថាតើចំណុចទាំង4នោះមួយណាល្អជាងមួយណាចំណុចទី1គឺយើងនិយាយទៅលើអេក្រង់របស់ទូរស័ព្ទទាំងពីរនេះបាទអញ្ចឹងយើងឃើញថា Oppo F11 មានទំហំអេក្រង់ 6.8 អ៊ីនជាមួយនឹងបច្ចេកវិទ្យាអេក្រង់ដែលយើងហៅថា LTPS ដែលមានកម្រិតបង្ហាញឬក៏យើងហៅជាភាសាអង់គ្លេស resolution នេះបានត្រឹម Full HD+ ហើយវាក៏អត់មាន noise ដែរចំណែក Vivo V15 ឯណោះវិញយើងឃើញថាវាមានទំហំអេក្រង់តូចជាង Oppo F11 បន្តិចដែលវាមានទំហំត្រឹម 6.39 អ៊ីនបាទដែលមានកម្រិតបង្ហាញបានត្រឹម Full HD+ តែវាមានបច្ចេកវិទ្យាអេក្រង់ Amoled បាទមានន័យថាអេក្រង់ Amoled វាអាចល្អជាងអេក្រង់ IPS ឬក៏ LTPS របស់ Oppo បាទអញ្ចឹងវាក៏អត់មាន noise ដូចគ្នាបាទអញ្ចឹងដោយដែលបងប្អូនបានឃើញអញ្ចឹងចំពោះទំហំអេក្រង់របស់វាហ្នឹងគឺស្ថិតនៅក្នុងទំហំ6អ៊ីនជាងដូចគ្នាហើយវាក៏មានកម្រិតបង្ហាញដូចគ្នាបែបបិទចំពោះ resolution របស់វាបាទអញ្ចឹងអ្វីដែលខុសហ្នឹងគឺត្រង់បច្ចេកវិទ្យាអេក្រង់វាតែប៉ុណ្ណោះបាទអញ្ចឹងជាទូទៅគឺ AMOLED គឺល្អជាង LTPS ឬក៏ IPS ហើយចំណុចទី2គឺយើងនិយាយទៅលើកម្លាំងម៉ាស៊ីនរបស់ទូរស័ព្ទទាំងពីរនេះបាទអញ្ចឹងយើងឃើញថា Oppo F11 វាប្រើជាមួយនឹងកម្លាំងម៉ាស៊ីន MediaTek Helio P70 បាទដែលមាន RAM 4G ឬក៏ 6G ជាមួយនឹង memory ក្នុងម៉ាស៊ីនចាប់ពី 64GB ឬក៏ 128GB អញ្ចឹងចំពោះ Vivo V15 មកនោះវិញយើងឃើញថាវាប្រើកម្លាំងម៉ាស៊ីនរបស់ក្រុមហ៊ុន Qualcomm បាទគឺ Qualcomm Snapdragon 765បាទដែលជាកម្លាំងម៉ាស៊ីនធុនក្បាលចំនួនថ្មីចាស់របស់ក្រុមហ៊ុន Qualcomm តែម្ដងមានន័យថាកម្លាំងម៉ាស៊ីនមួយនេះវាអាចល្អជាង MediaTek Helio P70 របស់ Oppo ហើយវាមាន RAM 6G ឬក៏ 8G ជាមួយ memory ក្នុងម៉ាស៊ីនចាប់ពី 128GB ហើយវាក៏អាចធ្វើការ add memory បានទៀតផងដែរចំណុចទី3គឺយើងនិយាយទៅលើកាមេរ៉ារបស់ទូរស័ព្ទទាំងពីរនេះដោយ Oppo F11 មានកាមេរ៉ា48 megapixel ជាមួយនឹង5 megapixel ជា depth sensor បាទវាអាចថតវីដេអូបានត្រឹម 1080 អត់មាន 4K ទេប្រហែលជា Oppo នឹងធ្វើការ update នៅពេលក្រោយក៏ខ្ញុំអត់ដឹងដែរហើយខាងមុខមានកាមេរ៉ាវាហ្នឹងគឺ16 megapixel ចំណែកឯ Vivo V15 មកនោះវិញមានកាមេរ៉ា3គ្រាប់ឯណោះបាទដែលមានទំហំ48 megapixel ជា main sensor បាទ8 megapixel មួយទៀតហើយនិង5 megapixel ជា depth sensor បាទអញ្ចឹងវាក៏អាចធ្វើការ record វីដេអូរហូតដល់ទៅ 4K ផងដែរកាមេរ៉ាខាងមុខមានទំហំ32 megapixel បាទអញ្ចឹងយើងឃើញថាចំពោះចំណុចកាមេរ៉ារបស់ទូរស័ព្ទទាំងពីរនេះយើងឃើញថាប្រហែលជា Vivo ល្អជាង Oppo បន្តិចចំណុចទី4គឺយើងនិយាយទៅលើទំហំថ្មរបស់ទូរស័ព្ទទាំងពីរនេះបាទអញ្ចឹង Oppo F11 មានទំហំថ្មរហូតដល់ទៅ 4000 mAh ឯណោះជាមួយនឹងបច្ចេកវិទ្យាសាកលឿនរបស់ Oppo ទៀតផងប៉ុន្តែវាប្រើ micro USB ព្រះជាម្ចាស់បាទអញ្ចឹងទូរស័ព្ទទាំងពីរនេះគឺប្រើ micro USB ដូចគ្នាទាំង Oppo ហើយនិង Vivo បាទអញ្ចឹងវាក៏នៅតែមានរុនដោតកាសអូខេល្អចំណុចនេះហើយវាមាន fingerprint scanner ទៀតផងហើយវារត់ជាមួយនឹង Android 9 Pie នៅក្នុងប្រអប់ជាមួយនឹង Color OS ចំនួនទី6របស់ Oppo ទៀតផងអញ្ចឹងចំពោះទំហំថ្មរបស់ Vivo V15 អានោះវិញយើងឃើញថាវាតូចជាង Oppo F11 បន្តិចដែលវាមានត្រឹមតែ 3700 mAh តែប៉ុណ្ណោះជាមួយនឹងបច្ចេកវិទ្យាសាកលឿនដូចគ្នាបាទក៏ប្រើ micro USB ដូចគ្នាដែរបាទប៉ុន្តែចំណុចមួយដែលយើងឃើញថា Vivo ល្អជាង Oppo នោះវាទាន់សម័យជាងណាបងប្អូនគឺវាមាន on display fingerprint scanner បាទអញ្ចឹងយើងឃើញថា Vivo មានចំណុចល្អជាង Oppo ច្រើនជាងបាទអញ្ចឹងយើងឃើញថាទាំងកម្លាំងម៉ាស៊ីនរបស់ Vivo ក៏ល្អជាង Oppo ទាំងកាមេរ៉ាក៏អាចល្អជាង Oppo បាទទាំងគេហៅថាបច្ចេកវិទ្យា on display fingerprint scanner ក៏វាទំនើបវាទាន់សម័យជាង Oppo ដែរបាទអញ្ចឹងយើងឃើញថាចំណុចល្អរបស់ Oppo គឺមានទំហំថ្មធំជាងតែប៉ុណ្ណឹងបាទអញ្ចឹងការ design វាស្មើគ្នាអញ្ចឹងកម្លាំងម៉ាស៊ីន Vivo ល្អជាងកាមេរ៉ា Vivo ល្អជាងមានចំណុចអីទៀតអេក្រង់ Vivo ល្អជាងបាទអញ្ចឹងបើសិនជាបងប្អូនសួរខ្ញុំថាបងទូរស័ព្ទពេលនេះបាទទិញមួយណាល្អជាងមួយណាបាទអញ្ចឹងបងប្អូនបានស្ដាប់ហើយណាបាទអញ្ចឹង Vivo ល្អជាងអូខេអញ្ចឹងនេះគឺជាវីដេអូដែលខ្ញុំចង់និយាយទៅលើទូរស័ព្ទទាំងពីរនេះបាទអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាចូលចិត្តហើយនេះជាគំនិតរបស់ខ្ញុំទេហើយនេះជាអ្វីដែលខ្ញុំបានធ្វើការសិក្សាស្រាវជ្រាវតែប៉ុណ្ណឹងទេបាទអញ្ចឹងពេលខ្លះវាអាចខុសពីអ្វីដែលខ្ញុំបានរៀបរាប់អ្វីដែលខ្ញុំបានធ្វើអូខេអញ្ចឹងពេលនេះសូមគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិន
Peace out